ស្តតតែគ្រុកៗគ្នាសម្បីតែអ្នកไดម៉ុនស្លាញ់រយនក៏ស្លាំងកាំងនឹង Lamborghini Countach ដែរប៉ុន្តែតែអ្នកទាំងអស់គ្នាដឹងអត់ថាក្រុមហ៊ុនផលិតរយនអ៊ីតាលីមួយនេះបានផលិតរយនដ៏កម្រដែលតូចជាងហើយមានរចនាប័ទ្មស្រដៀងទៅនឹង Lamborghini Countach ដែរដែលគេហៅវាថា Lamborghini Ciuet វាផលិតបានត្រឹមតែ53គ្រឿងតែប៉ុណ្ណោះហើយអត់មានអីឆ្ងល់ដែរមានអ្នកស្គាល់វាតិចតួចក្នុងចំណោមអ្នកគនត្រូលរបស់ Lamborghini ទាំងអស់ហើយថ្មីៗនេះពី៣ថ្ងៃមុនតែអ្នកទាំងអស់គ្នាបានឃើញវីដេអូនេះក្នុង Channel YouTube ដែលនាយីអំពីឡានរបស់ប្រទេសអង់គ្លេសមួយដែលមានឈ្មោះថា Number 27បានផ្ដល់ក្នុងឱកាសដ៏ល្អដើម្បីឲ្យយើងស្វែងយល់បន្ថែមពីរយនដ៏កម្រមួយនេះ រយនាក់បានបង្ហាញនៅក្នុងវីដេអូគឺជាមួយក្នុងចំណោម42គ្រឿងដែលប្រើប្រាស់ជាងកូតឆ្វេងហើយ11គ្រឿងផ្សេងទៀតគឺបានប្រើប្រាស់ជាកូតស្ដាំរសាត់តកូលម្ដងរបស់គេគឺចង់លុកលុយទីផ្សារអាមេរិកមិនតែត្រូវបានទីផ្សារអាមេរិកលុកលុយមុនធ្វើឲ្យ Lamborghini ស្ទើរតែបាត់បង់អនាគត ហើយរបស់វាលោកមិនសើចដាក់ក៏ដោយក៏ស៊ីលូអេមានចំណុចដែលគួរចាប់រំចារដែរវាជារថយន្ត Lamborghini ដុំគේបង្អអស់ដែលបំពែកដុំធាហ្កាដុំដែលអាចបើកបានតែម្ដងកដាលហ្នឹងឯងខោពី Convertible ដែលអាចបើកបានពីមុខដល់ក្រោយហ្មងហើយវាក៏ជារថយន្តដែលប្រើប្រាស់ម៉ាស៊ីន V8 ចុងក្រោយគេបង្អអស់របស់ Lamborghini បើគិតត្រឹមឆ្នាំ2017ហើយវានៅគួរចាប់រំវាក៏មានរឿងចម្លែកមួយចំនួនដែរតែដុំគេហ្នឹងគឺវាបានបំពែកមកជាមួយនឹង Sun Visor ដែលជារបាំងកែពៀបលឺថ្ងៃហ្នឹងបែរជា Lamborghini ចង់ sell លុយហើយឲ្យអតិថិជន បෝរឯកឡ័យចាក់សាំងគឺនៅក្នុង engine room ឬក៏បន្ទប់ម៉ាស៊ីនហ្នឹងឯងនិយាយពីបន្ទប់ម៉ាស៊ីននេះយើងចូលទៅដល់ម៉ាស៊ីនតិចហ្មងវាបានប្រារព្ធនំសិន V8 ចំណោះ3លីត្រផ្លឹកឡើងបាន250សេះអាចរត់ពី0ទៅ60ម៉ាយក្នុងមួយម៉ោងចំណាយពេល6នាទីកន្លះចាប់ពី0ទៅ100ម៉ាយក្នុងមួយម៉ោងប្រារព្ធរយៈពេល16នាទីនិងលើបង្គុំ162ម៉ាយក្នុងមួយម៉ោង មកហើយយើងមកដឹងវិញថាហេតុអីបានជាដំណងតែទទួលដាច់ចឹងណាទីមួយគឺវាបានប្រេងឆ្នាំ1970តែត្រូវបានគេស្គាល់ថាជា ਮalessera នៅក្នុងឧស្សាហកម្មរយន្តរបស់សាររដ្ឋអាមេរិកទីពីរគឺ Ford 911ថាកានឹងកំពុងតែជោគជ័យនៅទឹកដីអាមេរិកស្រាប់ទៀតហើយទី3នឹងគឺ Siulet នឹងมันអាចឆ្លងផុតច្បាប់បំភឿស្មារតីរបស់សាររដ្ឋអាមេរិកនៅពេលនោះទៀតចា៎ពេលនេះម៉ាករយន្តអ៊ីតាលីមួយនេះក៏មានការលម្បាក់ផ្នែកឥរានវត្ថុនិងចំនួនផ្ទៃក្នុងរបស់ក្រុមហ៊ុនទៀតចា៎វាហឹងប្រមាណខាងលើ តែលក់ហ្វាយជាអំឡុងឆ្នាំ1976យើងត្រូវបង់លុយ Lamborghini ចំនួន17,000ដុល្លារមុនគឺវាប្រហែលជា95,000ដុល្លារនៃលុយ satisfy ហ្នឹងហើយត្រូវបង់ទេវតាថែមពីលើមួយតងទៀតដល់សង្កឹមតា Lamborghini នឹងឯផលិតយន្តរបស់យើងបានវាជាហានិភ័យដ៏ធំសម្រាប់អ្នកតេងតាសាវិបត្តិដែលខ្ញុំបានរៀបរាប់ខាងលើមិនហ្នឹងគឺ Lamborghini ប្រឈមនឹងការខ្វះខៃទុនខ្លាំងមែនតើអញ្ចឹងតើឧទ្យានដ៏លុយបន្តាអត់ស្ូវមានអ្នកស្គាល់មួយនេះសាកសមនឹងរອບបញ្ចោជារយយន្តដ៏អស្ចាររបស់ Lamborghini បានទេខមមិនខាងក្រោមទាំង